ពីបុរាណមានគេនិយាយតៗគ្នាថាពេលមានមនុស្សគោះទ្វារនៅពេលយប់អាធ្រាត្រមិនត្រូវបើកទ្វារជាដាច់ខាតព្រោះអ្នកគោះទ្វារអាចជាព្រះបិសាចដែលមកយាយីជីវិតយើងយប់មួយនៅភូមិបោតឆ្នោះពីណាហ្នឹងគឺខ្ញុំប្តីឯងម៉ែតិចមែនពុកទៅវាមិនស្អីទេកូន កុំភ័យអីខ្ញុំគ្រាន់តែចង់សួរថាតើការបោះឆ្នោតនេះមានន័យយ៉ាងណាសម្រាប់អ្នកនេះជាប្រធានបទដែលលោកប្រមូលតាមជុំនឹងធ្វើការជជែកនៅថ្ងៃអាទិត្យទី23ខែមិថុនាវេលាម៉ោង12ថ្ងៃត្រង់តាមរយៈ VFM 103 មេហ្គាហឺតខ្ញុំឡយអ្នកឡយឡយមួន